ចាតាក់ទងទៅនឹងចោលទំនើបដែរគឺលួចម៉ូតូហ្នឹងសិតតែឆ្លងដែរណោះចាគាត់ជំនាញដែរលួចពីស្ទឹងត្រែងទៅលក់រតនគិរីលួចពីរតនគិរីទៅលក់ស្ទឹងទៅលក់នៅស្ទឹងត្រែងវិញចាប៉ុន្តែឥឡូវហ្នឹងគាត់ជំនាញខាងពេកឥឡូវជាប់អន្ទាក់ណាចាហើយត្រូវបានបងប្អូនគាត់សាតមែនតើចាក៏តាមការដឹងនោះគឺជនសង្ស័យទាំងពីរអ្នកដែលជាអ្នកជំនាញខាងលួចម៉ូតូលក់ពីរតនគិរីទៅស្ទឹងត្រែងទៅរតនគិរីហ្នឹងគឺពេលដែលលួចបានហើយហ្នឹងគឺយកទៅលក់នៅឯចាកន្លែងហាងម៉ូតូមួយកន្លែងដែលមានផ្លាកយីហោស្រៀងសុភត្រាដែលស្ថិតនៅភូមិប្រែកសង្កាត់ក្រុងសែនខេត្តស្ទឹងត្រែងចាស្ថិតនៅភូមិប្រែកសង្កាត់ក្រុងខេត្តនេះស្ទឹងត្រែងហើយក៏ត្រូវបានកម្លាំងសមត្ថកិច្ចប៉ូលីសក្រុងនគរបាលព្រមត្តនគម្រិតស្រាលចុះមកហៅយកទៅសួរនាំនៅឯស្នងការដ្ឋានខេត្តស្ទឹងត្រែងបន្ទាប់មកក៏ចាប់ឃាត់ខ្លួននៅព្រឹកថ្ងៃ12កក្កដានេះតែម្ដងចាព័ត៌មាននេះក៏អបអរសាទរទៅដល់លោកវរៈសេនីយ៍ឯកចាអរគុណមែនតើដែលខាងជំនាញនៅខេត្តស្ទឹងត្រែងបានខិតខំសហការគ្នាចាប់បានជនសង្ស័យលេខទី1មានឈ្មោះហេងពិសិដ្ឋហៅសិទ្ធភេតប្រុសអាយុ23ឆ្នាំមុខរបរមិនពិតប្រកបនិងទី2គឺឈ្មោះហៀងសមៀនភេទប្រុសអាយុ20ឆ្នាំចាំមុខរបរមិនពិតប្រកបដូចគ្នាមានទីនៅក្នុងខេត្តកញ្ចេះចាចឹងមកយើងពេលដែលលួចម៉ូតូហ្នឹងគឺនៅចំណុចវត្តអូជេងឃុំតាអងស្រុកពូនមុំខេត្តរតនគិរីយកមកលក់នៅឯខេត្តស្ទឹងត្រែងគណៈដែលកំពុងធ្វើសកម្មភាពដើរលក់ម៉ូតូនៅហាងលក់និងទិញយីហោស្រៀងសុភត្រានៅនាងខ្ញុំបានជំរាបជូនខាងលើហ្នឹងដែលមានការសង្ស័យម្ចាស់ហាងបានរៀបការជួលសមត្ថកិច្ចចាក៏អរគុណដល់ម្ចាស់ហាងដែរដែលគាត់មិនទទួលយករបស់ចោលណាព្រោះមានម្ចាស់ហាងជាពិសេសកន្លែងហាងអាចបញ្ចាំហាងបញ្ចាំអាចម្ចាស់ហាងគាត់មើលនេះបងប្រុសពាក់ខោខ្មៅអាវទៅខោខ្មៅខោខ្លីនេះខោកាឡាអាវកាឡានេះគេថាអេអាទឹកនឹងផាច់ជាមុខដូចចោលទុកចិត្តចាមកនិយាយទៅមានម្ចាស់ហាងខ្លះគឺគាត់ខូចតែមិនមែនទាំងអស់ទេមានមួយចំនួនតូចដែលគាត់ខកខូចគាត់គេត្រូវមកគ្នាមួយចោលណាចុះចោលយកទៅលក់គាត់ថោកថោកគាត់យកទៅក៏ដុសខាត់ដុសអីទៅក៏យកទៅលក់លើសតម្លៃនឹងចំណេញ200%ចឹងទៅចាអញ្ចឹងបានថាអញ្ចេះអ្នកខ្លះខ្ញុំចាំបត់លោកស្រីមុនអបត់បត់អីទៅបត់នីស័យជាព្រៀនចឹងណាបាទនីស័យជាព្រៀនចឹងមានចិត្តសាវ៉ាអូនស្មៃហាបងក្បត់អីចឹងទៅប៉ុន្តែបើអ្នកខ្លះនីស័យគាត់ជាចោលវិញខ្ញុំសូមប្រាប់គាត់ចេញចូលពន្ធនាគារនឹងប្រមាណដងក៏ដោយគាត់នៅតែជាចោលចាមិនដឹងតែគាត់យ៉ាងម៉េចបើប្រៀបធៀបបងទាំងពីរអ្នកនេះវិញណាបងម្នាក់ដែលពេលអៅសមដូចមុខមិនមែនចោលទេបងបើសិនជាខ្ញុំមើលវិញមុខបងដូចជាខាងពហួរអញ្ចឹងចាមែនទេអាចសេះសេះមួយចំនួនគឺហែកក្រាស់មុខដូចខាងពហួរបើញញឹមគឺដូចខាងពហួរមកគឺសេះសេះគាត់ឃើញក្រាស់គាត់យកតែម្ដងប៉ុន្តែបើមុខបងម្នាក់ខាងឆ្វេងដៃគឺមុខហ្នឹងគឺមិនមើលមិនជក់ថ្នាំទេណាណាក៏បាត់មិនល្អដែរមុខហ្នឹងចាណាបាទធ្វើឲ្យអំពើអីផ្សេងហើយឬអំពើសង្គមមិនទទួលស្គាល់អញ្ចឹងអញ្ចឹងអ្នកខ្លះដូចពិបាកដែរដូចមុខគាត់ឃើញមើលមកខ្ញុំភ័យតែម្ដងចាអញ្ចឹងអាមនុស្សខ្លះហ្នឹងគេស្គាល់គ្នាភ្លាមគេរាប់អានគ្នាភ្លាមអាយចំណែកមនុស្សខ្លះវិញស្គាល់រហូតដល់10 20ឆ្នាំគេអត់តោងរាប់អានទេពូមុខហ្នឹងមុខអត់ទុកចិត្តហ្មងចាមុខបោកហ្មងមុខប្រោហ្មងហ្នឹងមុខណាប៉ុន្តែបងខាងស្ដាំអត់ទេមុខគាត់ដូចທາງពហួរចាំបានជួយបងប្អូនជាប្រវត្តហ្នឹងអ្នកខ្លះមុខមិនសមជានេះទេមិនសមជាចោលទេប៉ុន្តែនៅតែជាចោលចឹងខ្វាក់អីដូចជំនាញខ្ញុំពេញចាមុខដូចតារាអញ្ចឹងតែជាចោលឆក់ចោលប្លន់និយាយរឿងហ្នឹងខឹងទៀតណាខឹងយ៉ាងម៉េចទៅមិនខ្ញុំខឹងទេបងប្អូនជាប្រវត្តគាត់ខឹងបើនិយាយពីឧទាហរណ៍ឃើញចោលដូចបងអីនេះសាក់ដូចឈិនហៃណាមនេះវិញណាវាយហើយកុំអោយវាកុំអោយវាថ្ងៃក្រោយវាខ្លាំងទៀតអោយរៀងហ្នឹងអោយវារៀងចាឆក់គេស្លាប់កូនគេកូនជើងកូនគេកូនជើងបាត់ប្រហើយវាទៅកុំទុកវាណាមុខអាហ្នឹងណៅទៀតនេះចោលមុខអាក្រក់មែនយីចោលមុខអាក្រក់មែនអោយតាចោលចាចោលតែមានចោលមុខសង្ហាហីចោលអញ្ចឹងណាចាបើឃើញមុខក្មេងនោះបាត់8 9 10អោយស្អាតវិញណាកុំវាយក្មួយកុំវាយក្មេងកុំវាយក្មេងណាគ្នានៅក្មេងគ្នាមិនគិតគ្នាមិនអីទេណាវាយគ្នាអញ្ចឹងខូចអនាគតគ្នាគ្នាអីសុយគ្នាខូចចិត្តមកពេលសង្សារបោកប្រាក់ចិត្តដូចកលេសឆ្នាំឯតាមពូម៉ាក់កុំវាយគ្នាអញ្ចឹងចោលម្នាក់ដែរជីវិតភ័ក្រហ្នឹងណា
សំបីតវៃឆៅនឹងក៏មានការលំអៀងដែរបងប្អូនពជាបុរដ្ឋខ្លះខ្ញុំឃើញចឹងគេសិននារីនារីខ្លះម៉េងដល់ពេលឃើញចៅសង្ហាណាអត់ឲ្យគេវាយទេអាណិតអាណិតចៅចៅហួយអាណិតណាស់ចៅបាក់ខ្ទង់ចំហបាញ់មុខបាញ់ចៅមកហើយចាគាត់ស្អាតណាស់អាណិតគាត់ដល់ពេលអត់ដែរកាត់លើខ្លួនឯងអត់ដែរទេអាណិតដល់ពេលថ្ងៃណាមួយចៅឆក់ចៅឆក់ស្រាប់មកគេពុំវាយចោលចោលវាយចោលណាណៃនោះគាត់ពេលចោលឆក់គាត់ក៏ចាប់បានឯងប៉ុន្តែថ្ងៃក្រោយដល់មានគេចោលឆក់នៅចិត្តគាត់គេចាប់បានចូលរួមវាយគេអញ្ចឹងបំពេថានឹងហើយណាណាអត់យល់សម្ព័ន្ធទៀតគាត់និយាយលេងចាប៉ុន្តែរឿងនេះខ្ញុំច្បាស់ផ្នែកខ្លួនឯងមកច្រើនដងហើយកញ្ញារៀងស្អីច្រើនដងហើយនៅពេលដែលគេវាយចោលពួកអាក្រក់គ្មានបាទបងប្អូនប្រជាពលរដ្ឋណាលោកខាត់ទេលោកមានតែបញ្ញោះដាក់ទៅមុខចៅនឹងហើយមុខអាចៅនឹងហើយណាឆក់កូនខ្ញុំថ្ងៃមុនឲ្យកូនខ្ញុំអស់មុខមកចំហៀងឬក៏បាទខូចភ្នែកមកចំហៀងឬក៏ស្លាប់យ៉ាងអនាធម៌ណាដល់ពេលឃើញក្មេងម្នាក់ចំចាំបាទដូចជាពេកមួយគាត់ផ្សាយគាត់យកមកផ្សាយហ៎ចៅស្អាតណាមុខដូចតួកន់ចង់ដូចតារាចម្រៀងអញ្ចឹងណាបាទមានគេខកភ្លាមគេកំវាយគ្នាវាយប៉ុណ្ណឹងបានណាអាណិតគ្នាផងទៅគ្នានៅក្មេងណែណែអញ្ចឹងណាណាប៉ុន្តែបើនិយាយពីលោកចៅវិញណាបាទឆក់អត់ប្រណីទេបងប្អូនជាពលរដ្ឋហើយឥឡូវនេះចៅឆក់លែងមានចាស់ហើយច្រើនតាយុវវ័យក្មេងជាពិសេសហ្នឹងក្រោមឆ្នាំទី12តែម្ដងចាដល់ចាប់សួរនាំទៅគឺជក់គ្រឿងញៀនចាសេពគ្រឿងញៀនសេពគ្រឿងញៀនចឹងបងប្អូនថាគាត់តែគ្រឿងញៀនមិនក៏ចាំបាច់ឆក់អូនណាសុំលុយឪពុកម្ដាយទេព្រោះគ្រឿងញៀនឥឡូវមិនថ្លៃផងប៉ុន្តែបើសិនជាដឹងបានដឹងណាដឹងបានដឹងកន្លែងមួយចំនួននៅក្នុងរាជធានីភ្នំពេញខ្ញុំមិនបង្ហើបក៏បងដឹងដែរបងប្អូនមកចំនួនដែលលោកនៅភ្នំពេញលោកដឹងណាបង្កប់នៅពេទ្យាចារ្យបង្កប់នៅគ្រឿងញៀនក្នុងហ្នឹងអញ្ចឹងចូលម្ដង300ដុល្លារ200ដុល្លារបានចោះចំណោមជាមួយនឹងគេបាទអញ្ចឹងអត់ចោះចំណោមទេបាទសម្រាប់គ្រឿងញៀននឹងក៏ជារឿងមួយដែលបងប្អូនប្រជាពលរដ្ឋលោកព្រួយបារម្ភប៉ុន្តែក្នុងនាមជាអ្នកសារព័ត៌មានហើយបងប្អូនក៏ទៅចូលរួមជាមួយនឹងខ្ញុំបានដែរខ្ញុំចំណាំមើលបើសិនជារឿងណាមួយដែលជារឿងរិះគន់ណាបងប្អូនប្រជាពលរដ្ឋលោកនាំគ្នាចុញមករិះគន់ទាំងអស់គ្នាចា៎ប៉ុន្តែបើសិនជាលោកមន្ត្រីគាត់ដូចបងបងខាងសមត្ថកិច្ចលោកគាត់ខំយកជីវិតរបស់គាត់ទៅប្រថុយចាប់ចោលអត់ឃើញបងប្អូនគាត់បាទអបអសាទរទេនៅពេលដែលយើងអត់បណ្ដោះនៅអវ័យដែលជាការលើកទៅចាត់ដល់បងបងសមត្ថកិច្ចណាអញ្ចឹងបងបងគាត់អស់កម្លាំងចិត្តចាចាបើសិនជាគាត់ធ្វើខុសធានាតែម្ដង 100% ឬក៏100ក៏មាន80នាក់ដែរលោករីគុណថាសមត្ថកិច្ចចេះសមត្ថកិច្ចចោះប៉ុន្តែបើសិនជាលោកធ្វើល្អបងប្អូនប្រជាពលរដ្ឋលោកអត់ឃើញលោកទឹកចិត្តដល់សមត្ថកិច្ចយើងទេណាដូចជាពេកមួយបាទខ្ញុំបានចាំនៅពេលគាត់ដឹកដៃចាស់ជរាដឹកដៃសាសាឡាឆ្លងកាត់ផ្លូវហ្នឹងណារាល់ថ្ងៃរាល់ថ្ងៃតែម្ដងអត់មានពេកឬក៏អត់មានអ្នកណាថតគាត់យកទៅបង្ហាញថាគាត់ល្អទេប៉ុន្តែថ្ងៃមួយគាត់តែគាត់ចាប់អ្នកជីបញ្ច្រាស់គ្រាន់តែគាត់ចាប់អ្នកអពាក់មួសោះក្នុងបណ្ដាញសង្គម Facebook បាត់ជេគាត់តែម្ដងចឹងដល់ពេលដែលបងប្អូនប្រជាពលរដ្ឋលោកអត់បាត់នាំគ្នាជំរុញឬក៏លើកទឹកចិត្តអ្នកដែលគាត់ខំធ្វើល្អចេញពីបេះដូងរបស់គាត់ច្បាស់ណាស់បាត់គាត់នឹងមានអារម្មណ៍មួយថាបាត់វិបរិយសរីតែម្ដងគាត់ឈឺខ្ញុំជឿថាអស់លោកមន្ត្រីមួយចំនួនដែលគាត់ស្អាតស្អំណារាល់ថ្ងៃនឹងឲ្យតែមានការជេរស្ដីដល់បាត់មន្ត្រីមួយចំនួនតូចដែលអាក្រក់ហ្នឹងគាត់ឈឺជំនួសគាត់ឈឺជំនួសថាដល់ពេលតែជេរទៅបងប្អូនជាប្រុសលោកមិនលើកតែមន្ត្រីក៏លើកមន្ត្រីទាំងអស់ចាគាត់តែគាត់មិនដឹងអីសោះបាទអរគុណមែនតើសម្រាប់បងប្អូនដែលកំពុងតាមដានទស្សនាជាពិសេសហ្នឹងបងអនអលីភីបងពេងបងម្នាក់ឯងបានហើយណាបាទបងរតនារតនពិសិដ្ឋជីវិតត្រូវតស៊ូបងស៊ីផៃខ្មែរបាទនឹងបងបាទនៀកបកកែដេកបាទប៉ុន្តែខ្ញុំនៀកបកកែឈោវិញណាអរគុណឥឡូវនេះពេលវេលាមានកំណត់សូមកាត់តែអបិធូររាល់កុំហុកឈងដែលកានមានដល់អចេតនាយ៉ាងណាក៏មិនភ្លេចនឹងចូលបំធំកម្មវិធី